បាទសូមអនុញ្ញាតគោរពនឹងជម្រាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីគោរពសូមស្វាគមន៍សាជាថ្មីមកកាន់កិច្ចសម្ភាររបស់កម្មវិធី AVI Way ក្នុងសប្ដាហ៍នេះខ្ញុំបាទនឹងលើកយកនៅប្រធានបទថ្មីមួយដើម្បីជាកិច្ចពិភាក្សាពាក់ព័ន្ធទៅនឹងកិច្ចប្រជុំកំពូលលើកទី9រវាងប្រទេសចិនសាធារណរដ្ឋកូរ៉េនិងជប៉ុនដែលយើងនឹងផ្ដោតសំខាន់ទៅលើវឌ្ឍនភាពនិងទស្សនវិស័យហើយសប្ដាហ៍នេះផងដែរយើងមានកិត្តិយសចូលរួមបកស្រាយទៅលើប្រធានបទខាងលើដោយលោកបណ្ឌិតតាំងសុកងីដែលបច្ចុប្បន្នលោកបណ្ឌិតគឺជាសាស្ត្រាចារ្យផ្នែកច្បាប់អន្តរជាតិនៃសាកលវិទ្យាល័យអាស៊ីអឺរ៉ុបក៏ដូចជាសាកលវិទ្យាល័យ Beltie អន្តរជាតិផងដែរបាទកុំឲ្យខាតពេលយូរសូមអនុញ្ញាតគោរពជម្រាបសួរលោកបណ្ឌិតក៏ដូចជាសូមស្វាគមន៍សាជាថ្មីមកកាន់កិច្ចសម្ភាររបស់ AVI ហើយបាទបាទនៅជាប្រធានខ្ញុំសូមគោរពដល់វិជាឋានសំរេងជាកូនថៃវិស័យអាស៊ីសម្រាប់ប្រទេសដែលធ្វើកិច្ចប្រជុំជាមួយខ្ញុំបាទដែលរួមទៅនឹងប្រធានបទណាប្រកាសតាមដានក្នុងប្រព័ន្ធអន្តរជាតិផ្សេងៗបាទអញ្ចឹងសូមអរគុណដែលថាថ្ងៃនេះខាងវិជាឋានជាកូនថៃអាស៊ីបានលើកប្រធានបទមួយដ៏មានសារៈសំខាន់ទាក់ទងទៅនឹងវឌ្ឍនភាពនិងសម្រាប់វិស័យបាទសូមអរគុណបាទអរគុណច្រើនលោកបណ្ឌិតចំពោះវត្តមាននៅក្នុងថ្ងៃនេះជាកិច្ចចាប់ផ្ដើមជាបឋមតើអ្វីទៅជាកិច្ចប្រជុំកំពូលត្រីភាគីរវាងប្រទេសចិនកូរ៉េខាងត្បូងនិងជប៉ុនហើយភ្ជាប់ជាមួយគ្នានេះផងដែរខ្ញុំចង់ដឹងបន្តិចថាតើកិច្ចប្រជុំកំពូលលើកទី9នេះមានគោលបំណងនិងរបៀបវារៈអ្វីខ្លះដែរបាទបាទសូមអរគុណមកតាក់ទងទៅនឹងចំនួនត្រីភាគីខ្ញុំសូមបញ្ជាក់ថាគឺជាចំនួននៃកិច្ចប្រជុំកំពូលរបៀបថ្នាក់រណបទាំង3មកពីប្រទេសអាក្រិកខាងត្បូងប្រទេសជប៉ុននិងប្រទេសចិនបាទកិច្ចប្រជុំកំពូលលើកទី9នេះមានគោលបំណងបាទពង្រឹងកិច្ចសហការត្រីភាគីបដោតលើរបៀបវារៈមានដូចជាវិស័យសេដ្ឋកិច្ចវប្បធម៌បច្ចេកវិទ្យាថ្មីការអភិវឌ្ឍនៅផ្នែកសុខភាពណានិងភាពមនុស្សចាស់ជរាចរាបាទហើយក្រៅពីនេះដោយសារតែនៅក្នុងរបបឧបទ្វីបកូរ៉េមានកម្ដៅកើនឡើងតទៅទៅនឹងការសាករបងអាវុធបល្ល័ង្កលោកយើងអាចនិយាយថាវេទិកានៃកិច្ចប្រជុំកំពូលត្រីភាគីនេះក៏បានទាញយកមកពិភាក្សាផងដែរតទៅទៅនឹងការបន្ធូរបន្ថយភាពតានតឹងផ្នែកសន្តិសុខនិងស្ថិរភាពនៅក្នុងរបបទ្វីបកូរ៉េបាទសូមអរគុណបាទនៅលោកបណ្ឌិតជាបន្ទាប់តាកិច្ចប្រជុំកំពូលលើកទី9នៅទីក្រុងសេអ៊ូលប្រទេសកូរ៉េខាងត្បូងនេះសម្រាប់បាននៅសមិទ្ធផលអ្វីខ្លះហើយចំពោះកិច្ចសហប្រតិបត្តិការរវាងភាគីទាំង3បាទបាទយើងឃើញថាសមិទ្ធផលនៅក្នុងជំនុំកិច្ចប្រជុំកំពូលត្រីភាគីលើកទី9នេះបាទបានចេញសេចក្តីថ្លែងការណ៍រួមសរុបទាំងអស់ដូចជាមាន38ចំណុចប៉ុន្តែចំណុចដែលគួរកត់សម្គាល់ខ្ញុំឃើញថាមាន4ចំណុចធំធំដែលថាមេដឹកនាំទាំង3បានលើកឡើងនៅក្នុងនោះទី1រួមមានការបដិញ្ញាចិត្តនាំអង្គភាពកូរ៉េឆ្ពោះទៅរកសន្តិភាពនិងគ្មានអាវុធនុយក្លេអ៊ែរបាទចំណុចទី2មេដឹកនាំទាំង3បានបន្តស្វែងរកដំណោះស្រាយនយោបាយអន្តរជាតិកូរ៉េបាទចំណុចទី3ភាគីត្រីភាគីនោះបានលើកទឹកចិត្តឲ្យមានកិច្ចព្រមព្រៀងបដិបដូរពាណិជ្ជកម្មសេរីត្រីភាគីដែលចំណុចទាំងនេះជាផ្នែកមួយនៅក្នុងក្របខ័ណ្ឌនៃកិច្ចព្រមព្រៀងអូសុរួមមាន15ប្រទេសមានគោលដៅពង្រីកពាណិជ្ជកម្មសេរីនិងការវិនិយោគរួមចំណែកដល់កំណើនបាទនៃការវិវត្តសេដ្ឋកិច្ចក្នុងតំបន់ទាំង3ប្រទេសនិយាយជារួមនិងសមាជិកអូសុផ្សេងទៀតណាដូចជាអូស្ត្រាលីនូវែលសេឡង់និងអាស៊ានទាំង10ប្រទេសផងដែរបាទ
ខ្ញុំសូមបន្ថែមមួយចំណុចទៀតតាក់ទងទៅនឹងចំណុចដែលគួរចាប់អារម្មណ៍នេះគឺថាមេដឹកនាំប្រទេសទាំងបីបានធ្វើការណាត់ជួបគ្នាជាទៀងទាត់រៀងរាល់ឆ្នាំនិងធ្វើឡើងនៅក្នុងគោលដៅណាសុខសន្តិភាពក្នុងតំបន់និងអន្តរជាតិនិងវិបុលភាពជាពិសេសអូបទ្វីបកូរ៉េនិងព្រមទាំងការបន្តការវិវត្តឯកជនរងលើគ្រប់វិស័យថែមទៀតផងបាទបាទដល់ឡៃយើងដឹងហើយថាជប៉ុននិងកូរ៉េខាងត្បូងគឺសុទ្ធតែជាប្រទេសអាចនិយាយបានថាជាសម្ព័ន្ធមិត្តដ៏ជិតស្និទ្ធបំផុតរបស់សហរដ្ឋអាមេរិកដែលមានចក្ខុវិស័យនិងទិសដៅយុទ្ធសាស្ត្រស្របគ្នានៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកនិងពិភពលោកទាំងមូលហើយជាពិសេសនោះគឺមហិច្ឆតារបស់សហរដ្ឋអាមេរិកនៅក្នុងការទប់ស្កាត់ការកាន់ឡើងអំណាចរបស់ប្រទេសចិនក៏ពាក់ព័ន្ធទៅនឹងចំណុចនេះតើអ្វីទៅដែលជាចំណុចចាប់អារម្មណ៍របស់លោកបណ្ឌិតផ្ទាល់ចំពោះកិច្ចប្រជុំត្រីភាគីរវាងប្រទេសទាំងបីនេះបាទបាទសម្រាប់ខ្ញុំចំពោះបញ្ហានេះអ្វីដែលជាចំណាប់អារម្មណ៍របស់ខ្ញុំអាចថាមាន2ចំណុចបាទទី1គឺការបដិញ្ញាចិត្តរបស់មេដឹកនាំទាំងបីប្រទេសលើបញ្ហាការនាំសុខសន្តិភាពនិងធ្វើឲ្យឧបទ្វីបកូរ៉េគ្មានអាវុធនុយក្លេអ៊ែរនិងទី2ដោយលោកប្អូនបានដឹងហើយអ្វីដែលមានចែងនៅក្នុងសេចក្តីថ្លែងការណ៍រួមត្រីភាគីហ្នឹងកិច្ចប្រជុំមិនត្រឹមតែបានបង្កើតកិច្ចសហប្រការពាណិជ្ជកម្មសេរីនិងវិនិយោគក្នុងតំបន់ទាំងបីប៉ុណ្ណោះទេប៉ុន្តែថែមទាំងពង្រីកដល់តំបន់ប្រទេសសមាជិកផ្សេងទៀតរបស់អាស៊ានជាពិសេសអាស៊ានតែម្ដងបាទនៅក្នុងនេះនយោបាយសកលវិញខ្ញុំយល់ថាបាទនៅក្នុងចំនួនកិច្ចប្រជុំកំពូលនេះវាបានបង្កប់នូវអត្ថន័យនៃការប្រកួតប្រជែងតាមឥទ្ធិពលគ្នាខាងគំសាសនយោបាយរវាងសហរដ្ឋអាមេរិកនិងប្រទេសចិនផងដែរនៅក្នុងចំណុចនេះយើងសង្កេតឃើញថាដើម្បីបញ្ចុះឥទ្ធិពលចិនសហរដ្ឋអាមេរិកបានយកសម្ព័ន្ធមិត្តរបស់ខ្លួនធ្វើជាកូនអុកជាពិសេសពាក់ព័ន្ធទៅលើបញ្ហាដំណោះស្រាយអាវុធនុយក្លេអ៊ែរនៅកូរ៉េខាងជើងបាទបញ្ហាគោលនយោបាយចិនទាំងមួយនិងចំនួនដំណាំប្រជុំកោះនៅតំបន់សមុទ្រចិនកាត់ត្បូងផងដែរបាទជាប់ជាមួយគ្នានេះផងដែរកិច្ចប្រជុំកម្ពុជាត្រីភិគីរវាងចិនកូរ៉េខាងត្បូងនិងជប៉ុនត្រូវបានផ្អាកដំណើរការចាប់តាំងពីឆ្នាំ2019ដោយសារតែជំងឺរាតត្បាតនិងការរំខាននៅផ្នែកភូមិសាស្ត្រនយោបាយដែលធ្វើឲ្យកិច្ចប្រជុំមានភាពជាប់គាំងក៏ប៉ុន្តែមកទល់នឹងឆ្នាំនេះតើអ្វីទៅដែលជាមូលហេតុនៅពីក្រោយការនាំឲ្យមានកិច្ចប្រជុំកម្ពុជាត្រីភិគីរវាងប្រទេសទាំងបីកើតឡើងវិញចាប់ផ្ដើមនៅក្នុងឆ្នាំ2024នេះបាទបាទឯតាមការតាមដានពីភូមិសាស្ត្រតំបន់អន្តរជាតិបាទជាពិសេសនៅតំបន់អង្គទ្វីបកូរ៉េខាងត្បូងតែម្ដងតាមទស្សនៈរបស់ខ្ញុំខ្ញុំយល់ថាឃើញថាមាន3ចំណុចតាក់ទងទៅនឹងបញ្ហានេះបាទទី1អាចមានការរំពឹងទុកពីការចាប់ផ្ដើមឡើងវិញនៃការចរចាដែលតាក់ទងទៅនឹងកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីនៅក្នុងចំណងប្រទេសទាំង3បាទចំណុចទី2ទាំងកូរ៉េខាងត្បូងនិងជប៉ុនពួកគេចង់បង្ហាញថាពួកគេក៏មានបំណងប្រឆាំងនឹងភាពលំអៀងនៃមនោគមវិជ្ជានៅក្នុងតំបន់ផងដែរបាទហើយនៅក្នុងចំណុចមួយទៀតក៏ជាចំណុចសំខាន់ដែរខ្ញុំសូមបន្ថែមមួយចំណុចទៀតប្រទេសចិនក៏យកខ្លួនឯងថាគឺជាប្រទេសមួយដែលជាមហាអំណាចនៅក្នុងតំបន់មួយផងដែរដូច្នេះគាត់ដើរតួនាទីជាស្ថាបត្យកាបណានៅក្នុងការទប់ស្កាត់សកម្មភាពនុយក្លេអ៊ែររបស់កូរ៉េខាងជើងបាទបាទប្រពន្ធ
បាទដោយឡែកលោកបណ្ឌិតប្រទេសទាំង3បានអនុម័តទៅលើសេចក្តីថ្លែងការណ៍រួមស្តីពីកិច្ចសហប្រតិបត្តិការត្រីភាគីដែលជាពិសេសផ្តោតសំខាន់ទៅលើសមរណកម្មសេដ្ឋកិច្ចនិងផ្នែកពាណិជ្ជកម្មរវាងប្រទេសទាំង3បើតើលោកបណ្ឌិតអាចពន្យល់បន្តិចបានទេអំពីស្ថានភាពនិងវឌ្ឍនភាពនៃកិច្ចសហប្រតិបត្តិការទៅលើវិស័យអាទិភាពរបស់ប្រទេសទាំង3នេះហើយតើកិច្ចសហប្រតិបត្តិការនៃប្រទេសទាំង3នឹងរួមចំណែកអ្វីខ្លះទៅដល់ស្ថិរភាពនិងការរីកចម្រើនរបស់តំបន់អាស៊ីទាំងមូលបាទបាទសូមអរគុណនៅសំណួរដ៏មានសារៈសំខាន់នេះជាកិច្ចឆ្លើយតបខ្ញុំក៏សូមបញ្ជាក់ថាកន្លងមកតែកិច្ចប្រជុំពិភពត្រីភាគីបានដាក់ឋានហើយទៅតែបានចាប់ដើមថ្មីពីនេះដោយសារតែជំងឺរាតត្បាតនិងការរំខានខាងផ្នែកភូមិសាស្ត្រនយោបាយក៏ដោយក៏ប៉ុន្តែកិច្ចប្រជុំកំពូលត្រីភាគីលើកទី9បានបង្កើតចំណុចវិជ្ជមាននិងចំណុចអតិភិបជាច្រើនទាំងស្ថិរភាពនយោបាយនៅក្នុងតំបន់នឹងបានរួមគ្នាស្ដារនិងស្រោចស្រង់ឡើងវិញនៅស្ថានភាពដែលកំពុងតែជួបវិបត្តិនយោបាយនៅពេលបច្ចុប្បន្នបាទបើឯងតាមសេចក្តីថ្លែងការណ៍រួមសវត្ថនភាពនៃកិច្ចសហការដែលបានកើតចេញពីកិច្ចប្រជុំត្រីភាគីបានបង្ហាញថាប្រទេសទាំង3បានពង្រឹងឡើងវិញនៅកិច្ចសហការត្រីភាគីលើផ្លូវមួយក្នុងកិច្ចសហការយ៉ាងជិតស្និទ្ធនៅក្នុងចំណោមប្រទេសទាំង3បាទក្រៅពីនោះគឺបានប្រងព្រៀងគ្នាលើ6ចំណុចសំខាន់សំខាន់តាមការប្រតិបត្តិរបស់ខ្ញុំទី1រួមមានការផ្លាស់ប្តូរទំនាក់ទំនងរវាងប្រជាជនជំនឿជនចំណុចទី2បាទការអភិវឌ្ឍប្រកបដោយចីរភាពនិងចំណុចទី3ការឆ្លើយតបទៅនឹងការប្រែប្រួលអាកាសធាតុក៏ដូចជាចំណុចទី4នៅក្នុងកិច្ចសហការសេដ្ឋកិច្ចពាណិជ្ជកម្មសុខភាពសាធារណៈនិងសង្គមពីមុនពីមុនបាទចំណុចទី5កិច្ចសហការបាទវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាការផ្លាស់ប្ដូរប្រព័ន្ធ Digital និងជាចំណុចចុងក្រោយទី6គឺការសង្គ្រោះមហន្តរាយនិងសមត្ថភាពនឹងបានពង្រឹងកិច្ចសហការតាមយន្តការពិគ្រោះយោបល់អប់រំបាទវប្បធម៌ទេសចរកីឡាពាណិជ្ជកម្មសុខភាពសាធារណៈនិងកសិកម្មបាទបាទអរគុណច្រើនលោកបណ្ឌិតជាចុងក្រោយចំពោះទស្សនៈរបស់លោកបណ្ឌិតផ្ទាល់តើលោកបណ្ឌិតយល់យ៉ាងណាចំពោះការបដិញ្ញាចិត្តរបស់ថ្នាក់ដឹកនាំកម្ពុជាទាំង3អំឡុងពេលនៃកិច្ចប្រជុំកម្ពុជាលើកទី9ចំពោះការទំនាក់ទំនងក៏ដូចជាកិច្ចសហប្រតិបត្តិការជាប់លោករវាងប្រទេសចិនកូរ៉េខាងត្បូងនិងជប៉ុនទាំងនៅក្នុងតំបន់និងពិភពលោកបាទសូមអរគុណបាទប្អូនតាមទស្សនៈផ្ទាល់ខ្លួននៅអ្វីដែលការសួរនៅក្នុងចំណុចនេះខ្ញុំយល់ឃើញថាឆន្ទៈការបដិញ្ញាចិត្តរបស់ថ្នាក់ដឹកនាំកម្ពុជាទាំង3នៅក្នុងអំឡុងពេលនៃកិច្ចប្រជុំកម្ពុជាលើកទី9បានបង្កើតសមិទ្ធផលផ្នែកទស្សនៈបាទខ្ញុំសូមបញ្ជាក់ថាបានបង្កើតសមិទ្ធផលផ្នែកទស្សនៈដ៏ធំធេងទាំងវិស័យសេដ្ឋកិច្ចនិងសន្តិសុខតំបន់និងសកលប៉ុន្តែនិរន្តរភាពរក្សាបានពីការបដិញ្ញាចិត្តបានយកអង្វែងប៉ុណ្ណានោះវាក៏អាស្រ័យទៅលើភាពបត់បែនតាមកលៈទេសៈនៃការអភិវឌ្ឍភូមិសាស្ត្រនយោបាយផងដែរបាទសូមអរគុណបាទសូមអរគុណច្រើនលោកបណ្ឌិតចំពោះការបកស្រាយទៅលើប្រធានបទខាងលើព្រៃមិត្តអ្នកស្ដាប់ជាទីគោរពកិច្ចសម្ភាសន៍របស់យើងក៏បានឈានមកដល់ទីបញ្ចប់ហើយខ្ញុំបាទសូមថ្លែងអរគុណដល់លោកបណ្ឌិតស្តាំងសុកងីសាជាថ្មីដែលបានចំណាយពេលវេលាដ៏មានតម្លៃនិងមមាញឹកចូលរួមបកស្រាយជាមួយកម្មវិធីយើងនៅក្នុងសប្តាហ៍នេះបាទបាទបាទសូមអរគុណបាទសូមអរគុណបាទបាទសូមអរគុណនិងសូមជម្រាបលាជួបគ្នាម្ដងទៀតនៅសប្តាហ៍ក្រោយ